أعوذ بالله من الشيطان الرجيم. بسم الله الرحمن الرحيم. إن ربك يبسط الرزق لمن يشاء ويقدر إنه كان بعباده خبيرا بصيرا. ولا تقتلوا أولادكم خشية إملاق نحن نرزقهم وإياكم إن قتلهم كان خطأ كبيرا. ولا تقربوا الزنا إنه كان فاحشة وساء سبيلا. ولا تقتلوا النفس التي حرم الله إلا بالحق ومن قتل مظلوما فقد جعلنا لوليه سلطانا فلا يسرف في القتل إنه كان منصورا. ولا تقربوا مال اليتيم إلا بالتي هي أحسن حتى يبلغ أشده وأوفوا بالعهد إن العهد كان مفعولا. إن العهد كان مسؤولا. وأوفوا الكيل إذا كلتم وزنوا بالقسطاس المستقيم ذلك خير وأحسن تأويلا. صدق الله العظيم. سم كربكن شيخ سعد النعمان جمع سم كأن نيات أبي بابراي نال أتني جيروم دوج أبي دكوت بان سوت مني كمن كلام سان دوج تاتي កាពិតម្ចាស់របស់អ្នកនឹងលាតសន្ធឹងផ្ដល់ចំណីអាហារឬលោកនឹងកម្រិតចំពោះជនណាដែលលោកប្រាថ្នាកាពិតជាមួយនឹងពួកដែលគោរពលោកលោកគឺជាអ្នកដឹងជាអ្នកដែលឃើញបំផុតហើយចូលពួកអ្នកកំធ្វើឃាតបាត់របស់ពួកអ្នកដោយសារតែខ្លាចក្រកសត់យើងទេដែលផ្ដល់ចំណីអាហារដល់ពួកគេនឹងចំពោះពួកអ្នកកាពិតការធ្វើឃាតពួកគេគឺជាកំហុសឆ្គងមួយដ៏ធំក្រៃលែង ចូលពួកអ្នកកំបៀតបេសកកម្មការពិតវាគឺជាអំពើអាស្រូវភៀសមួយហើយក៏ជាផ្លូវមួយដ៏អាក្រក់បំផុតហើយចូលពួកអ្នកកំធ្វើឃាតជីវិតដែលអល់ឡោះបានហាមឃាត់លើកលែងដោយករណីត្រឹមត្រូវជនណាដែលត្រូវបានគេធ្វើឃាតដោយបំពានយើងពិតជាបានចាត់ឲ្យអាណាព្យាបាលរបស់គេមានសិទ្ធិអំណាចដូចនេះគេមិនត្រូវបំពាននៅក្នុងអំពើឃាតកម្មនេះដែរការពិតគេគឺជាអ្នកដែលត្រូវជួយសង្គ្រោះ ហើយពួកអ្នកកំបៀតបៀនទ្រព្យសម្បត្តិរបស់ក្មេងកំព្រាលើកលែងដោយប្រការដែលល្អបំផុតរហូតឈានដល់ភាពរឹងពឹងរបស់គេហើយចូលពួកអ្នកបំពេញកតិកាសញ្ញាការពិតកតិកាសញ្ញាជាប្រការដែលត្រូវដេញដោល។